សេចក្តីប្រិមត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងមកកាន់នទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថាអ្វីដែលត្រូវបတ်បញ្ចប់ព្រះកម្ពីទំពត់តម្កើងចំពុក103ខ12ដល់ខ14 ទីខាងកើតនៃឆ្ងាយពីទីខាងលិចយ៉ាងណាប្រ Ã ងក៏ដកគំហុសរបស់យើងចេញឆ្ងាយពីយើងយ៉ាងនោះដែរអណិដ្ឋអសូគលរបស់ខ្លួនយ៉ាងណាប្រ Ã ងម្ចាស់ក៏អណិដ្ឋអសូអស់អ្នកណដែលគ្រប់កោតខ្លាចប្រ Ã ងយ៉ាងនោះដែរត្បិតប្រ Ã ងជ្រាបថាយើងមានដើមគំណើតពីអ្វីគឺប្រ Ã ងឥតភ្លេចទេថាមនុស្សយើងមានគំណើតមកពីធូលីដីព្រះគម្ពីរគម្ពីតដងកើងជំពូក103ពីខទី12ដល់ខទី14 ព្រឹត្តិការណ៍ស្ដាប់ជាទីមេត្រីសេណារីយ៉ូទី1អ្នកកាន់ទុកជំនិត្តកូរ៉េមួយលានក្រុងបានប្រមូលផ្ដុំគ្នានៅកន្លែងដែលយន្តហោះ Boeing 747បានធ្លាក់គេបានរួចផ្កានៅកន្លែងដែលយន្តហោះធ្លាក់ហើយនាំគ្នាអធិដ្ឋានសេណារីយ៉ូទី2ឪពុកម្នាក់លុតជង្គង់ជិតភ្នោកូនប្រុសអាយុ21ឆ្នាំរបស់គាត់ទាំងយំហើយនិយាយថាប៉ាមិនបានប្រាប់កូនថា ប៉ប្រជាមានមតនភិបយ៉ាងខ្លាំងចម្ពោះកូនហើយប៉ស្រឡាញ់កូនខ្លាំងណាស់សេណារីយ៉ូទី3គ្រួសារស្រ្តីវ័យក្មេងម្នាក់ដែលមានកូនស្រីត្រីគេចាប់ចម្រិតនៅពេលដែលនាងបានបើកร้านត្រឡប់មកផ្ទះវិញទាំងយប់ជ្រៅដោយសារតានាងចង់មើលគេកាត់ទោះប្រហាជីវិតគិតកោម្នាក់ចិត្តវិទូមានប្រសាសន៍ថាអ្វីដែលមនុស្សទាំងនេះកំពុងតែស្វែងរកមានសុភីបដូចគ្នាវាគឺជាការបတ်បញ្ចប់ក្នុងន័យសម្ញ គឺវិជាការទម្លាក់ចូលរឿងរ៉ាវអតីតកាលហើយចាប់ផ្ដើមជាថ្មីជាមួយជីវិតរបស់អ្នកនៅក្នុងសម័យបច្ចុប្បន្នពាក្យនេះបានក្លាយជាពាក្យមួយដែលពេលខ្លះពិបាកក្នុងការកំណត់អត្តន័យណាស់នៅលើពិភពលោកមនុស្សស្វែងរកវិធីដើម្បីដោះស្រាយជាមួយទុកព្រួយដ៏ខ្លាំងដែលហាក់ដូចជាគ្មានទីបញ្ចប់យុទ្ធជនពីសម័យសង្គ្រាមឈរនៅលើពិធីរំលឹកដោយលើកឡើងពីឈ្មោះមនុស្សដែលបាត់បង់ជីវិតទាំងព្យាយាមប្រោរពីពេកពេញដល់កំហឹង នឹងសេចក្តីស្លាប់ដែលពួកគេបានមាននៅក្នុងជីវិតមនុស្សដែលបាត់បង់អ្នកជាទីស្រឡាញ់បានធ្វើពិធីរំលឹកកាន់ទៀននិងរុយផ្កានៅតាមផ្លូវចេដើមសំនួរសួរថាតើការធ្វើបែបនេះល្អឬមិនល្អជារួមមកវាជាការល្អណាស់មនុស្សខ្លះនោះនៅជាមួយនៅឆ្នាំរបោះបើកចំហពួកគេកំពុងតែរសទាំងមានឆ្នាំរបោះហើយការអក្រក់នៅទៅតាមលោកពួកគេហើយពួកគេរសនៅជីវិត ក្នុងភាពឈឺចាប់ការបတ်បញ្ចប់ក៏អាចមានន័យថាជាការទទួលយកព្រឹកគុណនិងកំឡាំងមកពីព្រះដែលបានបន្តដំណើរទៅមុខទៀតដើមបីស្វែងរោគប្រជាស្តានិងជំនួយរបស់ត្រងទាំងដឹងថាត្រងចាំតែអតទោសនិងជួយអ្នកជំនាញអបីតែអ្នកមិនអាចខ្លះបដូរបានអ្នកមិនគួបណ្ដោយឲ្យវាមកបំផ្លាញជីវិតអ្នកនោះឡើយនៅពេលដែលខ្ញុំពិចារណាទៅលើបញ្ហានៃការបတ်បញ្ចប់នេះ ខ្ញុំបានគិតអំពីប្រភេទនៃការបាត់បង់មួយដែលមនុស្សមោះចំនួនត្រូវការជាចាំបាច់ហើយនោះជាបញ្ហានៃការមិនដឹងថាតើព្រះជាម្ចាស់បានអត់ទោសឲ្យគេហើយឬនៅតើព្រះជាម្ចាស់អត់ទោសឲ្យគេហើយឬក៏អត់មានហេតុការណ៍មួយបានកើតឡើងនៅក្នុងជីវិតនេះប្រហែលវាបានកើតឡើងយូរឆ្នាំមកហើយប៉ុន្តែវានៅតែធ្វើឲ្យលោកអ្នកពិបាកចិត្តមកដាយនោមកូនទៅមន្ទីរពេទ្យទាំងចិត្តព្រួយបារម្ភ ហើយគាត់បានសួរខ្លួនឯងថាតើព្រះជាម្ចាស់កំពុងតែដាក់ទោះកូនខ្ញុំសម្រាប់អ្វីដែលខ្ញុំបានធ្វើឬប្ដីដែលមិនស្មោះត្រង់ជាមួយប្រពន្ធរបស់គាត់ហើយរយៈពេលជាច្រើនឆ្នាំក្រោយមកគាត់មានអារម្មណ៍ថាគាត់ត្រូវតែសារភាពកំហុសរបស់គាត់មិនថាល ুক អ្នកទៅទួសស្គល់ឬក៏អត់នោះឡើយព្រះជាម្ចាស់បានប្រទានដល់យើងនៅមជ្ឈបាយមួយដែលបិទបញ្ចប់អំពើបាបពីអតីតកាលរបស់យើងនេះជាបរិហារទេ នឹងគូលបំណងរបស់ទ្រង់ដើម្បីឲ្យយើងដឹងថានៅពេលដែលទ្រង់អត់ទោសនោះបញ្ហាត្រូវបានបញ្ចប់ហើយសូមអនុញ្ញាតឲ្យខ្ញុំផ្ដល់នូវឧទាហរណ៍មួយឬពីរដល់លោកអ្នកនៅក្នុងព្រះគម្ពីរអេសាយជំពូក43ខ25ព្រះជាម្ចាស់មានបន្ទូលថាប៉ុន្តែដល់យើងមានចិត្តសុបអរោះនិងដល់យល់ដល់នាមរបស់យើងយើងយល់ព្រមលើកលែងទោសឲ្យអ្នកយើងនឹងមិននឹកនារដល់អំពើបាបរបស់អ្នកទៀតឡើយ ព្រះគម្ពីរមីការជំពូក7ខ19ក៏ចែងថាព្រះជាម្ចាស់យោគអំពើបាបរបស់យើងទិសបោះចោលនៅបាតសមុទ្រហើយព្រះគម្ពីរទំនុកតម្កើងជំពូក103ខ12ក៏បានចែងផងដែរថាទិសខាងកើតនៅឆ្ងាយពីទិសខាងលិចយ៉ាងណាប្រអងក៏ដកកំហុសរបស់យើងចេញឆ្ងាយពីយើងយ៉ាងនោះដែរខគម្ពីរទាំងនេះគឺជារូបភាពមួយដែលប្រាប់យើងថានៅពេលដែលយើងកែប្រែចិត្តគំនិត Household ភៀបកំហុសរបស់យើងនោះព្រះជាម្ចាស់បោះតราថាបានបិទបញ្ចប់នៅលើឯកសារនោះហើយលោកអ្នកនឹងមិនជួបវាម្ដងទៀតឡើយតើលោកចង់មានន័យថាខ្ញុំនឹងមិនត្រូវឆ្លើយតបចំពោះការរំលូតកូនដែលខ្ញុំបានធ្វើឬនេះគឺជាសំណួររបស់មតាយដែលមានកូន3នាក់ដែលមិនចង់បានកូនមួយទៀតមែនហើយនៅពេលដែលយើងស្វែងរកការអត់ទោសពីព្រះជាម្ចាស់នឹងអត់ទោសឲ្យខ្លួនឯង ល so, ោកអារីស្តូតធ្លាប់មានប្រសាសន៍ថានៅក្នុងសាច់រឿងទាំងមូលវាមានទីចាប់ដើមទីកណ្ដាលនិងទីបញ្ចប់ដូច្នេះផ្នែកបញ្ចប់ក៏ជាផ្នែកមួយនៃសាច់រឿងទាំងមូលដែរលោកមានប្រសាសន៍ត្រូវណាស់សុមគុណសូមព្រះជេមចាប្រទៀនពូលោកនេះអាចអានបន្ថែមនៅក្នុងព្រះគម្ពីរទុំតំកើងចំពុខ103ពីខទី1ដល់ខទី22 អ mbang men nih ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអសា័យដ្ឋាន info@guidelines.org